ទស្សនីយ៍បងប្អូនទាំងអស់គ្នានៅពេលនេះខ្ញុំបាននាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកទស្សនាទិដ្ឋភាពទីក្រុងព្រះសីហនុនៅពេលរាត្រីដែលថតដោយ drone បាទនេះគឺជាទេសភាពនៅតាមបណ្ដោយឆ្នេរអូឈើទាល ជាច្រើនដែលកំពុងតែសាងសង់និងខ្លះទៀតបានសាងសង់រួចហើយនៅថ្ងៃធម្មតាក៏ដូចជានៅថ្ងៃឈប់សម្រាកបើសិនជាបងប្អូនទាំងអស់គ្នាជានៅតាមបណ្ដោយឆ្នេរនោះនឹងឃើញមានភ្ញៀវទេសចរជាតិនិងអន្តរជាតិជាច្រើនមកលេងនៅខេត្តព្រះសីហនុជាពិសេសបងប្អូននៅខាងរាជធានីភ្នំពេញក៏អញ្ជើញមកជាច្រើនផងដែរពីព្រោះតែមានផ្លូវល្បឿនលឿនដែលទើបនឹងសាងសង់រួច បងប្អូនទាំងអស់គ្នាចំណាយពេលប្រហែលជា 2 ម៉ោងដែលធ្វើដំណើរពីរាជធានីភ្នំពេញមកខេត្តព្រះសីហនុដើម្បីទស្សនាក៏ដូចជាកំសាន្តលេងនៅតាមមាត់ឆ្នេរដែលមានឆ្នេរខ្សាច់ពណ៌សនិងទឹកសមុទ្រដ៏ស្រស់ស្អាត ជាបន្តទៅទៀតនេះសូមបងប្អូនទាំងអស់គ្នាទស្សនាតាមបណ្ដោយឆ្នេរអូឈើទាលនិងវិថីដែលជោដែលទើបតែនឹងសាងសង់រួចនិងសូមអរគុណចំពោះការទស្សនារបស់បងប្អូនទាំងអស់គ្នាជួយចុចសាប់ស្ក្រាបលាយក៏ដូចជាស៊ីសូមអរគុណច្រើន